ម៉ែបងប្អូនថ្ងៃនេះជិះម៉ូតូមកលេងចំការក្រូចរបស់ពូខ្ញុំនៅខាងមុខផ្ទះនៅជាប់មាត់ស្ទឹងពុកម៉ែបងប្អូនក្រូចគាត់ផ្លែឆ្នាំនេះផ្លែអឺដើមខ្លះផ្លែតាំងពីអឺចិត្តដីមកបងប្អូនតាំងពីចិត្តដីមកហើយមេឃខ្លះផ្លែឡើងកោកចង់បាក់មេឃហ្នឹងហើយឃើញថាឆ្នាំនេះផ្លែច្រើនមែនទែនហ្នឹងហើយវាទុំវាចាស់ល្មមដែលអាចលក់បានហើយអញ្ចឹងពុកម៉ែបងប្អូនមានតម្រូវការចង់ហូបឬក៏ចង់កំងយកទៅលក់អីអញ្ចឹងពុកម៉ែបងប្អូនគាត់លក់ដល់ពេលដែលល្មមហូបហើយអញ្ចឹងសម្រាប់គាត់លេខដែលគាត់ម្ចាស់ចំការផ្ទាល់តែម្ដងចាំខ្ញុំដាក់នៅលើវីដេអូនឹងតែម្ដងបើពុកម៉ែបងប្អូនមានតម្រូវការចង់បានក្រូចយកទៅហូបអីតំណតាមលេខម្ចាស់គាត់ផ្ទាល់នឹងតែម្ដងស្រួលចរចាតម្លៃគ្នាអញ្ចឹងណាពុកម៉ែបងប្អូនសូមអរគុណ